ចូលគណនា x ស្មើនឹងរីស2គុណរីស2គុណរីស2តគ្នារហូតអញ្ចឹងចំពោះលំហាត់ប្រភេទហ្នឹងគឺយើងត្រូវលើកវាជាការ៉េសិនដើម្បីរឹតដាច់រឹសតង់ទី1អញ្ចឹងយើងលើកទៅវាបាន x ការ៉េកន្លែងនេះដាច់រឹសតង់ទី1នៅសល់តែ2ហើយនឹងរឹសខាងក្នុងវាអញ្ចឹង2 2 2ហើយ2ទៀតចុចចុចចុចអញ្ចឹងមកដោយសារចុចចុចចុចហ្នឹងវាមានច្រើនរាប់អត់អស់ហើយវាតក៏ទៅគ្នារហូតអញ្ចឹងទោះបីយើងលើកជាការ៉េលើកជាគីបលើកសេគុណប្រមាណរហូតក៏ដោយក៏វានៅតែតគ្នាអញ្ចឹងរហូតអញ្ចឹងដោយសាររឹស2តគ្នានេះវាតំណាងដូច x ដូចដើមអញ្ចឹងវាបានទៅជា x ការ៉េស្មើនឹង 2x អញ្ចឹងយើងបោះមកធ្វើតាមសមីការធម្មតាមក x ការ៉េ -2x ស្មើ0អញ្ចឹងកន្លែងនេះយើងចាប់ x ជាកត្តា x កត្តានឹង x -2 ស្មើ0យើងអាចដាក់ឲ្យកន្សោមមួយមួយស្មើ0មក x ស្មើ0និង x -2 ស្មើ0បើតែត្រូវចាំថា x ស្មើ0អត់យល់ទេព្រោះអីចម្លើយរបស់យើងអត់អាចស្មើ0កើតទេឬ2គុណតគ្នារហូតដល់អញ្ចឹងកន្លែងនេះមិនយល់ដល់ពេលកន្លែងនេះ -2 បោះមកវាទៅជា x ស្មើ2អញ្ចឹង x ស្មើ2ជាចម្លើយអូខេវីដេអូរបស់គ្រូថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេអរគុណច្រើន